Hello សួស្តីមិត្តអ្នករៀនទាំងអស់ថ្ងៃនេះខ្ញុំលើកពាក្យភាសាចិនបង្ហាញបងប្អូនអំពីធម្មជាតិជាភាសាចិនចំនួន8ពាក្យមានដូចជាទី1ឆាយហុងឆាយហុងឥន្ទនូ2ធានខងធានខងមេឃទី3ថៃយ៉ាងថៃយ៉ាងព្រះអាទិត្យទី4អ៊ីលៀងអ៊ីលៀងព្រះច័ន្ទឬក៏លោកខែពាក្យទី5អួយស៊ីងអួយស៊ីងផ្កាយរណបពាក្យទី6ហុងស៊ុយហុងស៊ុយទឹកជំនន់ទី7ថៃខុងថៃខុងអវកាសទី8សៀសៀព្រិលចាអរគុណជំរាបលាជួបគ្នានៅវីដេអូក្រោយ។